ទាក់ទងកិច្ចជំនចិត្តីគោរព UNESCAP និងគណៈកម្មាធិការជាតិ ESCAP រៀបចំកិច្ចពិគ្រោះយោបល់គោលនយោបាយលើរបាយការណ៍សេដ្ឋកិច្ចនិងសង្គមនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកឆ្នាំ2023ក្នុងកិច្ចពិគ្រោះយោបល់គោលនយោបាយលើរបាយការណ៍សេដ្ឋកិច្ចនិងសង្គមទៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកឆ្នាំ2023ដែលសហការរៀបចំដោយ UNESCAP និងគណៈកម្មាធិការជាតិ ESCAP នាថ្ងៃទី13ខែកក្កដាឆ្នាំ2023ได้มีการចូលរួមពីឧត្តមมนตรีនិងរដ្ឋមន្ត្រីរបស់រដ្ឋអភិបាលបញ្ញវ័នដៃគូអភិវឌ្ឍព្រមទាំងរដ្ឋមន្ត្រីរបស់ UNESCAP ផងនោះឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចប្រធានគណៈកម្មាធិការជាតិ ESCAP បានបញ្ជាក់ថាកំណើនសេដ្ឋកិច្ចជាង2ទស្សវត្សរ៍កន្លងទៅនេះប្រទេសកម្ពុជាបានការផ្លាស់ប្តូររីកចម្រើនគួរឲ្យកត់សម្គាល់ ព្រមទាំងជួយកម្ពុជាឲ្យក្លាយជាប្រទេសឈានមុខក្នុងការកាត់បន្ថយភាពក្រីក្រដោយឈានទៅតទៅបានឋានៈជាប្រទេសមានចំនួនប្រជាជនកម្រិតទាបក្នុងឆ្នាំ2015ហើយឈានទៅសម្រេចឲ្យបាននៅឋានៈជាប្រទេសមានចំនួនប្រជាជនកម្រិតខ្ពស់ត្រឹមឆ្នាំ2030ឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចបានថ្លែងថា សេដ្ឋកិច្ចសកលបាននឹងកំពុងរងសម្ពាធយ៉ាងខ្លាំងពីវិបត្តិដុលស្មុកស្មានជាច្រើនដែលធ្វើឲ្យប្រទេសជាច្រើនរួមទាំងកម្ពុជាផងដែរបានជួបប្រទះនឹងបញ្ហាប្រឈមគោលយោបាយសារពើពន្ធដោយសារការកានឡើងនៃបំណុលសាធិរណៈដែលទាមទារឲ្យកម្ពុជាឲ្យបានអព្យាក្រឹតភាពរវាងវឌ្ឍនភាពសេដ្ឋកិច្ចសង្គមនិងការធានាស្ថិរភាពសារពើពន្ធរយៈពេលវែង កម្ពុជាអាចគ្រប់គ្រងកត្តាបកិច្ចបំណុលបានដោយមិនបង្កគ្រោះថ្នាក់ដល់ស្ថិរភាពសេដ្ឋកិច្ចនិងកំណើនរយៈពេលវែង។ទូទៅសេនីកជនចិត្តទីគោរពឯកឧត្តមព្រំសុខាធ្វើបាថាកថាស្ដីពីភាពជាអ្នកដឹកនាំអ្នកវិនិយោគនិងគុណណាធបតៃក្នុងរដ្ឋបាលសាធរណៈជូនដល់នយោបាយការ វត្តឆៃលៃមកពីរដ្ឋនីតិខណ្ឌទូតទាំងប្រទេសនៅថ្ងៃទី12ខែកក្កដាឆ្នាំ2023នៅវិជាស្ថានជាតិអប់រំឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈជាប្រធានគណៈកម្មាធិការកាយតํารងរដ្ឋបាលសាធារណៈនិងជាប្រធានក្រុមប្រឹក្សាសាឡាភូមិមន្តរដ្ឋបាលបានអញ្ជើញបដិបត្តិបាទថកថាស្ដីពីភាពជាអ្នកដឹកនាំនៅវាឌូវ័តនិងគុណអធិបតី ក្នុងរដ្ឋបាលសាធារណៈជូនដល់លោកលោកស្រីជានាយកនីតិការវិទ្យាល័យមកពីរីទិនិកខែទូទាំងប្រទេសស្របមានអ្នកចូលរួមជាង600នាក់បន្ទော်ពីមតិស្វាគមន៍របស់ឯកយូដមថោងបូរ៉ិនអនុរដ្ឋលេខាធិការกระทรวงអប់រំយុវជននិងកីឡារួចមកឯកយូដមប្រធានសុខារដ្ឋមន្ត្រីกระทรวงមកងារសាធារណៈបានចាត់ប្ដាំផ្ដាល់បាថកថាស្ដីពីភีดជាអ្នកដឹកនាំ នវវិនុវត្តនិងគុណអធិបតីក្នុងរដ្ឋបាលសាធារណៈដែលបានថ្លៃបញ្ជាក់ថាអាយុដមមានឈាមជាប់ពីឪពុកជាគ្រូបង្រៀនដែលក្នុងមួយជីវិតនៃគុណតម្លាយវិជ្ជជីវៈរបស់លោកឪពុកគឺជាអ្នកដែលបានរួមចំណាយផ្ដោតនៅក្នុងគុណិតប្រាជ្ញានិងចំណេះដឹងឲ្យសិស្សគ្រប់គ្នាដោយអត់កាត់ពីកាលឡំបានៅហតនៅតបណ្ជនបតក្នុងពេលសង្គ្រាម ឯយ្យឧត្តមរដ្ឋមន្ត្រីប៉ាលើឡាងថាមនុស្សគ្រប់រូបទោះជាស្ថិតក្នុងទូនីតិឋានៈនៅក្នុងសោតទ័ពសង្គមណាក៏ដោយគឺសុទ្ធតែមានអាចខ្វះភៀមជាអ្នកដឹកនាំសម្រាប់ជីវិតរបស់ខ្លួនបានឡើយភៀមជាអ្នកដឹកនាំនេះកាន់តែមានសារៈសំខាន់ថែមទៀតចំពោះបុគ្គលិកសិក្សានាយកសាលាលោកគ្រូអ្នកគ្រូដែលជាអ្នកដើតទួលចម្បងក្នុងការជួយរំលែកចំណេះដឹងនិងផ្សព្វផ្សាយបដាមីនពិតសច្ចភាព តើដាសសានុសសម្រាប់ជំរុញការកិត្តនិងការស្រឡាញ់ចិត្តដើម្បីដឹកនាំជីវិតប្រកបដោយនវានុវត្តសម្ដៅជំនះរកការលំបាននូវឧបសគ្គក្នុងការកសាងអនាគតរីរៀងខ្លួនតាមរយៈការធ្វើបាថកថានេះអាយយូដមរដ្ឋមន្ត្រីព្រមសុខាភិបាលគូបញ្ជាក់ច្បាស់បន្ថែមទៀតថាទោះបីនៅលើពិភពលោកយើងនេះមានករណីសិក្សាជាច្រើនយ៉ាងនេះក្ដីប៉ុន្តែសម្រាប់កម្ពុជាភៀមជាអ្នកដឹកនាំដកកំពង់ពួរ របបសំណដែនដីជូហ៊ុនសែននាយករដ្ឋមន្ត្រីពិតជាថ្លៃថ្លាអស់ចាស់គ្មានពីរគឺការដឹកនាំពលពេញដោយពលិកម្មដ៏ធំធេង maxHeight របស់សំណដែនក្នុងការបញ្ចប់សង្គ្រាមដើម្បីនាំសង្គមជាតិកម្ពុជាមកកាន់សកលទីភិបឯកភាពជាតិនិងការភិវត្តប្រកបដោយវិបលភាពដោយបច្ចុប្បន្ននិងឈានឆ្ពោះទៅកាន់អនាគតភ្លឺស្វាងរុងរឿងពលពេញដោយក្តីសង្ឃឹមនិងមតកភិបជាតិ metadata សំខាន់សំខាន់ចំនួន5នៃបទកថាដែលរៀបចំឡើងរយៈពេលពេញមួយថ្ងៃនេះរូមមានទី1ភូមិជាអ្នកដឹកនាំនិងនវានុវត្តន៍ទី2កੁੰណៈថະបតីទី3កម្ដីតํម្រង់រដ្ឋបាលសាធារណៈទី4ទូននីតិរបររដ្ឋថាវិបាលនិងទី5សិក្កដីសនីថានសូមជម្រាបជូនដល់ថ្នាក់មកដល់ពេលនេះអាយុដល់រដ្ឋមន្ត្រីព្រមសខែបានបដបទកថាជូនដល់មន្ត្រីរាជការ សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូសានីសិតបានចំនួនប្រមាណជាង10000អ្នករួមមកហើយទៅទេសនកិច្ចជិតទីក្រុងចំណុចទ្វេភេកីរវាងអេដ ਾਮ នីដ ਾਮ ស្នៃសាមសវណ្នីនិងលោកវរៈនេវីអេដប្រេដេវិដូម៉ាសអនុព័ន្ធយោធាបារាំងផ្នែកកាពី នាយកព្រឹកថ្ងៃទី13ខែកក្កដាឆ្នាំ2023ឯកឧត្តមនាយឧត្តមសេនីយ៍សាមសវណ្นีអគ្គនាយកមិឆមណ្ឌលជាតិរដ្ឋសន្តិភាពបានអនុញ្ញាតឲ្យលោកវីរៈនីវឯកហ្វ្រេឌីរិកដូម៉ាសអនុព័ន្ធយោធាបារាំងផ្នែកការទូចោះវិភាសាការងារដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែមានភាពល្អប្រសើរក្នុងនាមប្រទេសជាមិត្តដែលមានប្រវត្តិជាមួយគ្នាយូរមកហើយ អាយ៉ាដាំនីអាយ៉ាដាំស្នេយសាមសវណ្នីបានថ្លាក់អំណរគុណយ៉ាងជ្រាលជ្រៅចំពោះមុតបារាំងដែលតាងតែសហការយ៉ាងជិតស្និទ្ធជាមួយកម្ពុជាជាពិសេសបានផ្ដល់ការវឹកវើជាបន្តបន្ទាប់ក្នុងចំណុចនេះដែរអាយ៉ាដាំនីអាយ៉ាដាំស្នេយសាមសវណ្នីបានស្នើសំដៅភិក្ខីបារាំងបន្តជួយបណ្ដុះបណ្ដាលផ្នែកភាសាបារាំងដល់កងទ័ពកម្ពុជាជួយផ្ដល់ការវឹកវើលើជំនាញបោះសម័នមីនទាំងថ្នាក់អាស៊ាននិងតំបន់ ការផ្លាស់ប្តូរទស្សនកិច្ចទៅវិញទៅមករវាងមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនិងបារាំងដើម្បីសិក្សាពីការរៀបចំរបស់សាលាបារាំងដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះផ្ទះនៃគម្រោងត្រីភិក្ខីនៅឆ្នាំ2024ជាមួយនេះដើម្បីធានាបាននៅសវត្ថិភាពកងតបមួកខៀវកម្ពុជានៅតាមតំបន់បេសកកម្មអាយដាមនីអដមស្នេយ30សវាននេះក៏បានស្នើឲ្យភិក្ខីបារាំង ជួយផ្តល់បរមៀនពីផ្នែកការសន្តិសុខនៅក្នុងដំបន់អាហ្វ្រិកដើម្បីកងទ័ពកម្ពុជាអាចត្រៀមខ្លួនទុកជាមុនឆ្លើយតបចំពោះការលើកឡើងខាងលើលោកវីរៈនីវឯកហ្វ្រេដីរិចដូម៉ានឹងខិតខំជំរុញរួមទាំងបន្តជួយដល់កម្ពុជានៅរាល់សំណើខាងលើទន្ទឹមនោះលោកវីរៈស្នេយឯកក៏បានកោតសរសើរយ៉ាងខ្លាំងចំពោះការវិវត្តខ្លួនកាន់តែល្អប្រសើរ របស់មជ្ឈមណ្ឌលជាតិរក្សាសន្តិភាពពី1ឆ្នាំទៅ1ឆ្នាំលោកជឿជាក់ថាចំណងមិត្តភាពនៃប្រទេសទាំងពីរនឹងកាន់តែរឹងមាំបន្តទៅមុខទៀតតូតាស្ណិជនជាទីគោរពរោងចក្រដំឡើងរថយន្ត Ford ប្រកុលរថយន្តកិលៀនសង្គ្រោះ2គ្រឿងដល់សាខាកកបាត់ក្រហមកម្ពុជាខេត្តពោធិ៍សាត់ ដើម្បីអបអរសាទរខួប1ឆ្នាំនៃដំណើរការរបស់ខ្លួននៅកម្ពុជាក្នុងឱកាសអបអរសាទរខួប1ឆ្នាំនៃរោងចក្រដំឡើងរថយន្ត Ford បានប្រគល់រថយន្តកិត្តលានសង្គ្រោះ2គ្រឿងជូនដល់សាខាកាកបាទក្រហមកម្ពុជាខេត្តបូស័តលោកនងសាំងអគ្គនាយកក្រុមហ៊ុន OMR Automotive Cambodia បានឥឡឹងថា ក្រុមហ៊ុនដំឡើងរទេះយន្ត Ford ក្នុងខេត្តពោធិ៍សាត់គិតមកដល់ពេលនេះបានរយៈពេល1ឆ្នាំប្រកបដោយសមតិផលនិងវឌ្ឍនភាពក្រុមហ៊ុន Ford នេះមានវត្តមាននៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ1992និងចាប់ផ្ដើមនាំចូលរទេះយន្ត Ford ក្នុងឆ្នាំ1998ក្នុងនាមជាអ្នកផ្ដល់ចែកចាយផ្នែកមុខនិងទទួលបានទីផ្សារឈានមុខនៅប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ2019 ក្នុងរយៈពេល1ឆ្នាំក្រុមហ៊ុនដំឡើងរថយន្តបាន3000គ្រឿងដើម្បីបំរើនិងតម្រូវការទីផ្សារក្នុងស្រុកវត្តមានរបស់ក្រុមហ៊ុនចាក់ដំឡើងរថយន្ត Ford គឺជាការចាប់ផ្ដើមនៃវិស័យផលិតយានយន្តពីរកម្រិតដំឡើងទៅជាកម្រិតផលិតដើម្បីឲ្យប្រទេសកម្ពុជាផ្លាស់ប្តូរមុខមាត់ថ្មីពីប្រទេសដែលដំឡើងរថយន្តទៅជាប្រទេសដែលផលិតរថយន្តក្នុងពេលអនាគតដ៏ឆ្ងាយខាងមុខនេះ ក្រៅពីនោះក្រុមហ៊ុនបានរួមចំណាយក្នុងការអភិវឌ្ឍសង្គមដោយជាវិជាស្ថានដីជោសែនវិជាស្ថានពហុបច្ចេកទេសរីតិភ្នំពេញខេត្តបាត់ដំបងបន្ទីមានជ័យខេត្តពោធិ៍សាត់ក្រចេះកំពង់ឆ្នាំងនិងសាលបច្ចេកទេសផ្សេងផ្សេងទៀតថ្មីថ្មីនេះក្រុមហ៊ុនបានបញ្ជូននិស្សិតទៅក្រៅប្រទេសដើម្បីសិក្សាអំពីបច្ចេកវិទ្យាដំណើររទ្យុន នឹងបានបណ្ដុំបណ្ដាលចំណាយបច្ចេកទេសនិងវិទ្យាជីវៈប្រកបដោយគុណភាពនៅក្នុងខេត្តពោធិ៍សាត់ក៏ដូចជាក្នុងប្រទេសកម្ពុជាលោកអគ្គនាយកបានលើកឡើងទៀតថាក្រុមហ៊ុនបានចូលរួមសកម្មភាពមនុស្សធម៌និងកិច្ចការសង្គមដូចជារួមចំណាយសាងសង់អគារសាលារៀនបណ្ណាល័យការថែរក្សាបរិស្ថានថ្ងៃនេះក្រុមហ៊ុនបានបរិជ្ញានៅរទុនគិលៀនសង្គ្រោះចំនួន2គ្រឿងជូនសាខាកកបាតកោះហោមកម្ពុជាខេត្តពោធិ៍សាត់ ក្នុងការរួមចំណាយបំរើដល់វិស័យសុខាភិបាលក្នុងខេត្តនេះអាយដាមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកអគិสนីកម្ពុជាបានថ្លែងថាការវិនិយោគនៃរោងចក្រដំឡើងរថយន្ត Ford ក៏ដូចជាបੰដារោងចក្រសហគ្រាសផ្សេងផ្សេងនៅក្នុងទឹកដីខេត្តពោធិ៍សាត់ គឺជាការវិនិយោគមួយដែលមានសារៈសំខាន់និងបានប្រែខ្លាយខេតដែលធ្លាប់ពឹងផ្អែកលើវិស័យកសិកម្មមកជាខេតឧស្សាហកម្មជាមួយនឹងសក្តានុពលឧស្សាហកម្មបន្ថែមទៀតនេះពេលខាងមុខវត្តមានរបស់ក្រមហ៊ុន Ford ពិតជាបានរួមចំណែកលើកម្ពុជាសេដ្ឋកិច្ចក្នុងតំបន់តាមរយៈការជំរុញសន្ទុះអាជីវកម្មសហគ្រាសធុនតូចនិងមធ្យមបង្កើតឱកាសការងារដោយផ្ទាល់និងដោយប្រយោលជាច្រើន ដែលជាកតាចូលរួមចំណាយកាត់បន្ថយការធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសអាយ៉ដាមបានថ្លែងបញ្ជាក់ថារោងចក្រដំឡើងរថយន្ត Ford ដែលមានមុខរដ្ឋាភិបាលនៅក្នុងស្រុកករកកបានជំរុញវិស័យឧស្សាហកម្មតាមរយៈការនាំចូលបច្ចេកវិទ្យាថ្មីស្របតាមស្តង់ដារអន្តរជាតិជាមួយនឹងមោទនភាពផលិតកម្មក្នុងស្រុកជាមួយគ្នានោះដែរអាយ៉ដាមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរោងចក្រដំឡើងរថយន្ត Ford ដែលបានបរិជ្ញារទ្យុនគិលៀនសង្គ្រោះចំនួន2គ្រឿងជូនដល់សាខាកកបាតកោះហមកម្ពុជាខេត្តពោធិ៍សាត់ក្នុងឱកាសអបអរសាទរខួប1ឆ្នាំរបស់ខ្លួនដើម្បីបំរើលើវិស័យសុខាភិបាលនៅក្នុងខេត្តតាមការគ្រប់គ្រងរបស់ស្ថាប័ន website ទូតនៃគិលានចិត្តីគ្រប់ប្រវេហីមេតូឌីនៅភូមិបឹងត្រោះ ឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យត្រូវបានសម្ពោធជាផ្លូវការព្រះវិហារថ្មីមេតូឌីសស្ថិតក្នុងភូមិបឹងត្រស់ឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យត្រូវបានសម្ពោធឆ្លងដាក់ឲ្យប្រើប្រាស់ជាផ្លូវការសម្រាប់អ្នកនៅក្នុងតំបន់នេះបានគ្រប់ដល់ព្រះរៀនសតតាមបែបព្រះយេស៊ូគ្រីស្ទព្រះវិហារនេះចំណាយថវិកាសរុបអ 28000ដុល្លារសហរដ្ឋអាមេរិកដែលជាអំណោយពីគ្រូកងវិលនៃក្រុមយុវជនប្រទេសកូរ៉េខាងត្បូងដោយក្រុមជំនុំមេតូឌីសកងជូចុងអានដើម្បីរំលឹកខួបលើកទី70លោកអាប្រាហាំដែលជាគ្រូកងវិលនឹងតំណាងឲ្យម្ចាស់ជំនួយបានថ្លែងថាដោយពិនិត្យមើលឃើញពីការជឿជាក់លើព្រះយេស៊ូវគ្រីស្ទក៏ដូចជាការអាណិតស្រឡាញ់ចំពោះសះទាំងអស់ ដែលបាននឹងកំពុងសិក្សារៀនសូត្រនៅទីនេះហើយលោកក៏ដូចជាប្រជាជនកូរ៉េនឹងបន្តជួយជាបន្តបន្តទៀតលោកកឹមវិវត្តដែលជាគ្រូកងវិលទទួលបន្ទុកក្រុមមេតូឌីសខេតបន្ទីមានជ័យនិងលោកបៀវឋានប្រធានមន្ទីរធម្មការនឹងសាសនាខេតបន្ទីមានជ័យបានសម្ដែងការអរគុណចំពោះជនជាតិកូរ៉េដែលបានផ្ដល់នៅព្រះវិហារថ្មីមួយខ្នងសម្រាប់អ្នកនៅតំបន់នេះបានប្រាប្រាសនឹងសិក្សារៀនសូត្រ ទទួលបានការអប់រំល្អព្រមទាំងជាផតពីអំពើហឹង្សាគ្រប់តម្រងនិងលុបបំបត្តិអំពើហឹង្សាលើកុមារដូច្នេះហើយគុណតម្លៃនៃក្រុមមេតូឌីសពួកគាត់គឺមានចំណឿលើសេចក្តីស្រឡាញ់ចេះសាមគ្គីអស្ស្ាស្រ័យចេះអត់ធ្មត់ឲ្យគ្នាទៅវិញទៅមកស្មោះត្រង់គ្រប់ពេលវេលានិងឲ្យតម្លៃគ្នាទៅវិញទៅមក លោកビលឋានបន្តឋាននៅទូទាំងខេត្តបន្ទីមានជ័យមានព្រះវិហារគ្រឹះសាសនាចំនួន182កន្លែងហើយអ្នកការសាសនាព្រះពុទ្ធកាន់សាសនាគ្រឹះពុំដែរមានទំនាស់ខ្វែងគំនិតគ្នាជេរប្រមាថគ្នានោះទេព្រោះថាសាសនាទាំងពីរធ្វើឲ្យមនុស្សស្គាល់អាក្រក់ល្អបွန်បាបគុណទោសហើយកំពុងរួមរស់ក្រោមដំបូលនៃសុខសន្តិភាពតែមួយ ទស្សនវិជ្ជាជនចិត្តវិក្របព័ត៌មានចិត្តដែលលោកស្រីបានតាមដានទស្សនាអម្បាញ់មិញនេះចាប់តាំងពីនេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនវិជ្ជាជនទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះនាងខ្ញុំក្នុងក្រុមការងារសូមអរគុណសូមគោរពជម្រាបលា